សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហ័សទី2ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ ទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកបាននិយាយថាប្រទេសអ៊ីរ៉ង់ត្រូវប្រាប់ឲ្យដឹងខ្លួននៅក្រៅខ្លួនបានបង្ហោះកំជួយមីស៊ីលប្លង់មួយគ្រឿងលោករ៉ាស់ទីលសិនស្បត់សច្ចាប្រណិធានចូលកាន់អំណាចជារដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកក្រុមយោធាថៃស្វាស្វែងឲ្យមានការផ្សះផ្សាគ្នាខាងនយោបាយនិងមុនការបោះឆ្នោតជាតិ នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនចាត់ទុកថាកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រប៉ាស៊ីហ្វិកឬ TPP បង្កប់ដោយល្បិចនយោបាយដែលមានចរិតបំបែកបំបាក់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍លោកហ៊ុនសែននាយករដ្ឋមន្ត្រីប្រទេសកម្ពុជាបាននិយាយថាខ្ញុំថាខ្ញុំចង់ឲ្យអា TPP នេះវាងាប់ព្រោះវាមានចរិតបំបែកបំបាក់រឿងអីអារៀន14 នឹងសេចក្តីរាយការណ៍អំពីអង្គការ Freedom House ថាកម្ពុជាស្ថិតក្នុងចំណោមប្រទេសមិនមានសេរីភាពបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំមានកម្មវិធី Hello VOA ប្រចាំខែស្តីពីអាស៊ាន វាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកជាងសុខានាយកប្រតិបត្តិអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជន YRDP លោកសុខានឹងពិភាក្សាអំពីការត្រៀមខ្លួនរបស់យុវជនខ្មែរក្នុងគោលនយោបាយសមាគមអាស៊ាន លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នៃកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទអរគុណការពិធីពុតទីប្រឹក្សាសន្តិសុខជាតិរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានបរិហារិគុណការបង្ហោះកម្ពុជាមីស៊ីលប្លង់របស់ប្រទេសអ៊ីរ៉ង់ហើយលោកបាននិយាយថារដ្ឋាភិបាលក្រុងទេអ៊ីរ៉ង់កំពុងធ្វើឲ្យមានគ្រោះថ្នាក់ដល់កិច្ចព្រមព្រៀ
ឯទៀតឯទៀតឧត្តមស្នងជូននិមត Michael Flynn បានកោតទោសការបង្ហោះកំជួតមីស៊ីលនេះដោយប្រកាសថាការបង្ហោះនេះគ្រាន់តែជាឧបទ្ទហេតុថ្មីថ្មីបំផុតក្នុងបណ្ដាឧបទ្ទហេតុមួយចំនួនដែលនៅក្នុងនោះប្រទេសអ៊ីរ៉ង់បានគំរាមកំហែងសហរដ្ឋអាមេរិកនិងប្រទេសជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់នោះកាលពី6ខែមុននេះលោកបាននិយាយថាពួកមេដឹកនាំនៅក្នុងទីក្រុងតេអ៊ីរ៉ង់ហ៊ានធ្វើសកម្មភាពបែបនេះដោយសារកិច្ចព្រមព្រៀងបរមាណុនោះខ្សោយហើយគ្មានប្រសិទ្ធភាពនិងពីព្រោះប្រទេសជាតិឯទៀតឯទៀតដែលមានតក្កិននឹងកិច្ចព្រមព្រៀងនោះមិនបានចាត់វិធានការដើម្បីទប់ទល់នឹងមហិច្ឆតាយោធារបស់ប្រទេសអ៊ីរ៉ង់នៅក្នុងការនិយាយត្រុសត្រុសមួយនៅអេសេដមៀនលោក Flynn បានចោទប្រកាន់លោកអតីតប្រធានាធិបតីបារ៉ាអូបាម៉ានិងសមាជិកឯទៀតឯទៀតនៃរដ្ឋបាលលោកថាមិនបានចាត់វិធានការតឹងរ៉ឹងឲ្យបានគ្រប់គ្រាន់លើរដ្ឋាភិបាលក្រុងតេអ៊ីរ៉ង់ទីលោក Flynn បាននិយាយថារដ្ឋបាលលោកអូបាម៉ាគ្មានជោគជ័យក្នុងការឆ្លើយតបឲ្យបានគ្រប់គ្រាន់ដល់សកម្មភាពអាក្រក់របស់រដ្ឋាភិបាលក្រុងតេអ៊ីរ៉ង់ដែលមានរួមបញ្ចូលការផ្ទេរអាវុធការគាំទ្រភេរវកម្មនិងការរំលោភឯកតេតលើបដិឋានអន្តរជាតិរដ្ឋបាលលោកត្រាំតកោតទោសសកម្មភាពបែបនេះដោយប្រទេសអ៊ីរ៉ង់ដែលធ្វើឲ្យអន្តរាយដល់សន្តិសុខភាពសម្បូររុងរឿងនិងស្ថិរភាពនៅទូទាំងភូមិភាគមជ្ឈមបូព៌ានិងហួសពីនេះនឹងដាក់ឲ្យជីវិតជនជាតិអាមេរិកស្ថិតនៅក្នុងគ្រោះថ្នាក់ថែមទៀតផងលោក Flynn បាននិយាយបន្ថែមថាចាប់តាំងពីថ្ងៃនេះតទៅយើងប្រាប់ជាផ្លូវការឲ្យប្រទេសអ៊ីរ៉ង់ដឹងខ្លួនលោកមិនបានពន្យល់ថែមទៀតអំពីអត្ថាធិប្បាយរបស់លោកទេហើយក៏មិនបានគម្រាមកំហែងថានឹងចាត់វិធានការចំចំបែបណាមួយប្រឆាំងនឹងរដ្ឋាភិបាលក្រុងតេអ៊ីរ៉ង់ឡើយអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington លោក Rex Tillerson បានស្បាត់ការពីយុបថ្ងៃពុទ្ធជារដ្ឋមន្ត្រីការបរទេសថ្មីរបស់សហរដ្ឋអាមេរិកប៉ុន្មានម៉ោងបន្ទាប់ពីការទទួលការយល់ព្រមពីព្រឹទ្ធសភាសហរដ្ឋអាមេរិកលោកអនុប្រធាននាយកប្រទេស Mike Pence បានស្បាត់
បានផ្ដល់សម្បត្តិដល់លោក Tillerson នៅការិយាល័យរៀងពងកពើនៅអាស៊ីវិមាននៅពេលដែលលោកប្រធានាធិបតី Donald Trump មើលលោក Tillerson បានថ្លែងអំណរគុណដល់ប្រធានាធិបតី Trump ដែលបានផ្ដល់ឲ្យលោកនៅអ្វីដែលលោកបានហៅថាជាឱកាសដ៏អស្ចារ្យហើយលោកបាននិយាយទៀតថាជានិច្ចកាលលោកបម្រើផលប្រយោជន៍របស់ប្រជារាស្ត្រអាមេរិកគ្រប់ពេលវេលាលោកប្រធានាធិបតី Trump បានស្វាគមន៍លោក Tillerson ដោយនិយាយថារដ្ឋមន្ត្រីការបរទេសថ្មីនឹងត្រូវបានគោរពនៅទូទាំងសាកលលោកមានតែសមាជិកប្រតិភូខាងគណៈបកប្រជាធិបតេយ្យ3នាក់និងមានសមាជិកប្រតិភូឯករាជ្យម្នាក់ដែលបានចូលរួមជាមួយពួកខាងគណៈបកសាធារណរដ្ឋដែលមានការរួបរមគ្នាគ្រប់គ្រងលោក Tillerson ដែលបានត្រូវទទួលការអនុម័តដោយសម្ដែងឆ្នោត56ទល់នឹង43សម្ដែងរដ្ឋាភិបាលយោធានៃប្រទេសថៃកំពុងខិតខំប្រឹងប្រែងជាថ្មីធ្វើការផ្សះផ្សាខាងនយោបាយនឹងមុនការបោះឆ្នោតទូទៅដែលទំនងជានឹងប្រព្រឹត្តទៅនៅក្នុងឆ្នាំ2018ខាងមុខនេះកិច្ចខិតខំប្រឹងប្រែងថ្មីថ្មីបំផុតដើម្បីជំរុញទៅមុខផែនទីបង្ហាញផ្លូវទៅកាន់លទ្ធិប្រជាធិបតេយ្យតាមរយៈកិច្ចចរចារវាងគណបកកំពុងត្រូវដឹកនាំដោយលោកប្រវិតវង្សសុវណ្ណអបិញ្ញរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការពារប្រទេសនៃប្រទេសថៃលោកប្រវិតបានមានប្រសាសន៍ថាគោលដៅគឺធ្វើឲ្យមានការយល់ឃើញរួមគ្នានិងសំទស្សនៈអំពីបញ្ហាមួយចំនួនដែលមានរួមបញ្ចូលនយោបាយការអភិវឌ្ឍសង្គមបរិស្ថានកិច្ចការបរទេសនិងបណ្ដាញផ្សាយព័ត៌មានលោកផានីថាន់វឌ្ឍនាយកទីប្រឹក្សានយោបាយរបស់លោកប្រវិតបាននិយាយថាក្រមយោធាកំពុងស្វាស្វែងឲ្យមានអន្តរកាលនៃអំណាចយ៉ាងរលូនទៅឲ្យរដ្ឋបាលស៊ីវិលមួយការផ្ដើមគណិតថ្មីនេះជាផ្នែកមួយនៃកំណែទម្រង់ជាតិដែលក្រមយោធាថៃយល់ឃើញថាជាគន្លឹះមួយដោយរដ្ឋាភិបាលបានបង្កើតគណៈកម្មាធិការ4ដើម្បីជួយចាត់វិធានការតាមរយៈផែនទីបង្ហាញផ្លូវខាងនយោបាយលោកប៉ានីថាន់បានថ្លែងថារដ្ឋាភិបាលចង់ស្ដាប់កង្វល់របស់ពួកអ្នកនយោបាយនិងកត់ត្រាគំនិតរបស់ពួកគេក្នុងដំណើរការនេះផងដែរលោក James Mattis រដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកបាននិយាយនៅថ្ងៃប្រហ័ននេះថារដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump បានតាំងចិត្តពង្រឹងទំនាក់ទំនងជាមួយនឹងប្រទេសកូរ៉េខាងត្បូងនៅក្នុងការប្រជុំអ្វីដែលលោករដ្ឋមន្ត្រីការពារប្រទេសបានហៅថាការបង្កហេតុដែលប្រទេសនេះប្រឈមមកពីប្រទេសកូរ៉េខាងជើងលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិក James Mattis បានមានប្រសាសន៍ទៀតថានៅពេលឥឡូវនេះយើងត្រូវតែដោះស្រាយការគម្រាមកំហែងពិតប្រាកដដែលប្រទេសនេះនិងប្រទេសរបស់ខ្ញុំប្រឈមហើយយើងមានគោលបំណងប្រកាសស្មារគ្នាជាមួយអស់លោកអ្នកនៅពេលដែលយើងប្រឈមបញ្ហានេះជាមួយគ្នាលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកបានថ្លែងដោយមានលោកវ៉ាងឃ្យូអាននាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងនៅក្បែរលោកនៅឯការចាប់ផ្ដើមនៃដំណើរការបំពេញទស្សនកិច្ចនៅប្រទេសក្រៅលើកទី1របស់លោកក្នុងឋានៈលោកជារដ្ឋមន្ត្រីក្រសួងការពារប្រទេសអាមេរិកលោកនាយករដ្ឋមន្ត្រីវ៉ាងបាននិយាយថាលោករំពឹងថានឹងបង្កើនការសន្តិភាពស្ដីពីសម្ព័ន្ធភាពរវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងត្បូងហើយនឹងការឆ្លើយតបទៅនឹងបញ្ហាបរិមាណរបស់ប្រទេសកូរ៉េខាងជើងផងដែរមុនពេលយន្តហោះចុះក្នុងប្រទេសកូរ៉េខាងត្បូងលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិក Mattis បានប្រាប់ពួកអ្នកយកព័ត៌មានដែលធ្វើដំណើរជាមួយលោកថាប្រធានបទមួយនៃការសន្ទនាក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចរបស់លោកគឺប្រព័ន្ធការពារកំជួយមីស៊ីល THAAD ដែលសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងចង់ដាក់ពង្រីនៅឆ្នាំនេះដោយបានជំទាស់ប្រឆាំងនឹងប្រទេសចិនបន្ទាប់ពីមានការចេញផ្សាយព័ត៌មានតាក់ទងនឹងការសន្ទនាតាមទូរស័ព្ទដ៏ចម្រូងចម្រាសរបស់មេដឹកនាំទាំងពីរនាក់លោកនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Michael Turnbull បានឲ្យដឹងការពីខែប្រហ័តថាលោក Trump មិនបានដាក់ទូរស័ព្ទចុះទេហើយលោកបានបដិញ្ញាបន្តកិច្ចព្រមព្រៀងតាំងទីលំនៅរបស់ជនភៀសខ្លួនមួយក្រុមដែលគេស្ទាក់ចាប់បានពេលពួកគេព្យាយាមឆ្លងកាត់ដែនខុសច្បាប់ទៅកាន់ប្រទេសអូស្ត្រាលីកិច្ចព្រមព្រៀងនេះត្រូវបានធ្វើឡើងក្នុងអាណត្តិរបស់លោកប្រធានាធិបតីបារ៉ាក់អូបាម៉ាលោកត្រាំបបានចេញបទបញ្ជាប្រធានាធិបតីដើម្បីព្យួរការអនុញ្ញាតឲ្យជនភៀសខ្លួនចូលក្នុងទឹកដីសហរដ្ឋអាមេរិកក៏ប៉ុន្តែវាក៏មានករណីលើកលែងមួយដែលថាជននោះត្រូវបានអនុញ្ញាតឲ្យចូលសហរដ្ឋអាមេរិកបានតាមការអនុលោមកិច្ចព្រមព្រៀងអន្តរជាតិដែលមានស្រាប់
កាសែត The Washington Post បានរាយការណ៍ថាលោកត្រាំបានប្រាប់លោកធឺនប៊ុលថាកិច្ចព្រមព្រៀងនេះជាកិច្ចព្រមព្រៀងដែលអាក្រក់បំផុតហើយប្រទេសអូស្ត្រាលីកំពុងស្វះស្វែងបញ្ជូនពួកអ្នកដាក់គ្រាប់បែកបន្ទាប់នៅ Boston ឲ្យចេញពីប្រទេសអូស្ត្រាលីជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនចាត់ទុកថាកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រ Pacific ឬ TPP បង្កប់ដោយល្បិចនយោបាយដែលមានចរិតបំបែកបំបាក់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍និងសេចក្តីរាយការណ៍អំពីអង្គការ Freedom House ថាកម្ពុជាស្ថិតក្នុងចំណោមប្រទេសមិនមានសេរីភាពបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីអាស៊ានវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកជាងសុខានាយកប្រតិបត្តិអង្គការកម្មវិធីអភិវឌ្ឍន៍ធនធានយុវជន YRDP លោកសុខានឹងពិភាក្សាអំពីការត្រៀមខ្លួនរបស់យុវជនខ្មែរក្នុងគោលនយោបាយសមាគមអាស៊ានដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរអរលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington នៅខណៈដែលប្រទេសកម្ពុជាមិនមែនជាសមាជិករបស់កិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រ Pacific ផងនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកថាកិច្ចព្រមព្រៀងនេះជាកិច្ចព្រមព្រៀងបង្កប់ល្បិចកលនយោបាយដែលមានចរិតបំបែកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍លោកហុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែននៅថ្ងៃប្រហ័សនេះបានរិះគន់ខ្លាំងៗទៅលើកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រ Pacific ដែលលោកយល់ថាជាកិច្ចព្រមព្រៀងមួយប្រកបដោយភាពគ្រោះថ្នាក់កិច្ចព្រមព្រៀងពាណិជ្ជកម្មដែលហៅកាត់ថា TPP នេះមានបំណងបង្កើនកំណើនសេដ្ឋកិច្ចគាំទ្រការបង្កើតនិងការរក្សាការងារលើកកម្ពស់ការច្នៃប្រឌិតផលិតភាពនិងភាពប្រកួតប្រជែងលើកតម្កើងជីវភាពរស់នៅនិងកាត់បន្ថយភាពក្រីក្រជាដើមកិច្ចព្រមព្រៀងពាណិជ្ជកម្ម TPP ត្រូវបានចរចាតាំងពីឆ្នាំ2009ក្នុងអាណត្តិរបស់លោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាប៉ុន្តែសភាសហរដ្ឋអាមេរិកមិនបានផ្ដល់សច្ចានុម័តទេដោយសារសមាជិកសភាជាច្រើនជំទាស់ឬមានមន្ទិលសង្ស័យលើកិច្ចព្រមព្រៀងនោះកិច្ចព្រមព្រៀងនេះត្រូវបានទាត់ចោលដោយរដ្ឋបាលថ្មីរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកថ្មីគឺលោកដូណាល់ត្រាំកាលពីខែមករាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងប្រាប់ក្រុមមន្ត្រីរបស់លោកក្នុងពិធីចែកសញ្ញាបត្រមួយធ្វើឡើងនៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃប្រហ័សនេះថាកិច្ចព្រមព្រៀង TPP មានចរិតបំបែកសមាជិករបស់អាស៊ានហើយលោកចង់ឃើញការរលាយសាបសូន្យនៃកិច្ចព្រមព្រៀងនេះខ្ញុំថាខ្ញុំចង់ឲ្យអា TPP នេះវាងាប់ព្រោះវាមានចរិតបំបែកបបាក់រឿងអីអាស៊ាន10យោធ4អាស៊ាន10យោធ4ខ្ញុំចង់ឲ្យអា TPP វាងាប់ពកិសួរពីអនាគត TPP ក្នុងដៃក្នុងដំណាក់កាលដូណាល់ត្រាំបាទខ្ញុំទទួលទៅកាមវៀតណាមថាអាយដាមនាយករដ្ឋមន្ត្រីវៀតណាមទោះបីអាយដាមជាសមាជិក TPP ក៏ដោយប៉ុន្តែ TPP វាមិនតនកើតទេណាអាយដាមមិនតនងាប់ទេណាអញ្ចឹងបើវាងាប់ទៅវិញឲ្យវាងាប់ទៅលោកហ៊ុនសែនបានចំអកថាកិច្ចព្រមព្រៀង TPP នេះបានក្លាយជាកិច្ចព្រមព្រៀង PTT ដែលលោកហៅជាឃ្លាពេញថា political trade trump លោកបញ្យលថាគេនិយាយលេងណាស្អីទៅអាមួយ TPP អាហ្នឹង Trans Pacific Partnership ប៉ុន្តែអា PTT ដែល political trade trump នយោបាយពាណិជ្ជកម្មរបស់ថាសហរដ្ឋអាមេរិកនិងប្រជាជាតិ11ផ្សេងទៀតបានចុះកិច្ចព្រមព្រៀង TPP កាលពីខែតុលាឆ្នាំ2015សមាជិកអាស៊ានចំនួន4ដែលក្លាយជាសមាជិក TPP រួមមានប្រទេសប៊្រុយណេម៉ាឡេស៊ីសិង្ហបុរីនិងវៀតណាមកិច្ចព្រមព្រៀងនេះមានទំហំសេដ្ឋកិច្ចស្មើនឹង 40% នៃសេដ្ឋកិច្ចពិភពលោកប៉ុន្តែលោកប្រធានាធិបតីដូណាល់ត្រាំបានដកសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះខណៈដែលលោកចាប់ផ្ដើមសប្ដាហ៍ទី1របស់លោកនៅសេតវិមានក្រុមអ្នកវិភាគនិយាយថាការបោះចោលកិច្ចព្រមព្រៀងពាណិជ្ជកម្ម TPP នេះនឹងធ្វើឲ្យសហរដ្ឋអាមេរិកខាតបង់យ៉ាងខ្លាំងនៅក្នុងភាពជាអ្នកដឹកនាំពិភពលោកទាំងក្នុងកិច្ចការពាណិជ្ជកម្មនិងនយោបាយលោកឈៀងវណ្ណរិទ្ធ
អ្នកជំនាញខាងទំនាក់ទំនងអន្តរជាតិអំពីតំបន់អាស៊ីប៉ាស៊ីហ្វិកនិងជាប្រធានក្រុមប្រឹក្សាពិភាក្សានៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្របានប្រាប់ VOA តាមសារអេឡិចត្រូនិកឬអ៊ីមែលថាសហរដ្ឋអាមេរិកបានធ្វើឲ្យគោលនយោបាយយុទ្ធសាស្ត្ររបស់ខ្លួនខាតបង់យ៉ាងធ្ងន់ធ្ងរបន្ទាប់ពីលោកដូណាល់ ត្រាំលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្ម TPP លោកមានប្រសាសន៍តាមសារអេឡិចត្រូនិកក្នុងនេះដើមថាខ្ញុំគិតថាវាជាយុទ្ធសាស្ត្រដ៏មហន្តរាយមួយសម្រាប់សហរដ្ឋអាមេរិកដែលបានបំផ្លាញចោលកិច្ចព្រមព្រៀងពាណិជ្ជកម្ម TPP លោកបន្ថែមថាមុខមាត់និងទូនីតិរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់នឹងត្រូវបានប៉ះពាល់យ៉ាងធ្ងន់ធ្ងរនៅគ្រាដែលសហរដ្ឋអាមេរិកបានសម្រេចបោះបង់កិច្ចព្រមព្រៀងនេះប្រទេសកុម្មុយនីស្តចិនត្រូវគេរំពឹងថានឹងចាប់ផ្ដើមកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីឆ្នាក់តំបន់របស់ខ្លួនដែលគេហៅថាដៃគូសន្តិភាពទូលំទូលាយឆ្នាក់តំបន់ឬកិច្ចព្រមព្រៀងអសេបដែលគ្របដណ្ដប់លើបណ្ដាប្រទេសនៅក្នុងសមាគមអាស៊ានរួមទាំងប្រទេសជប៉ុនឥណ្ឌានិងប្រទេសកូរ៉េប៉ុន្តែมันមានវត្តមានសហរដ្ឋអាមេរិកនោះទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហលរស្មី VOA Freedom House បានចេញរបាយការណ៍មួយដែលមានចំណងជើងថាសេរីភាពពិភពលោកឆ្នាំ2017របាយការណ៍នេះបានវាយតម្លៃថាក្នុងឆ្នាំ2016សេរីភាពនៅលើសកលលោកមានការធ្លាក់ចុះនិងមានស្ថានភាពអាក្រក់ជាងមុនក្នុងនោះប្រទេសកម្ពុជាត្រូវបានអង្គការ Freedom House ចាត់ទុកថាជាប្រទេសដែលមិនមានសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋកញ្ញាហ៊ានសុជាតានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅអង្គការ Freedom House បានវិដំឡៃថាក្នុងឆ្នាំ2016ប្រទេសកម្ពុជាស្ថិតក្នុងចំណោមប្រទេសដែលមិនមានសេរីភាពខណៈពេលដែលសេរីភាពនៅលើសកលលោកមានការធ្លាក់ចុះនិងមានស្ថានភាពអាក្រក់ជាងមុនអង្គការដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកមួយនេះបានបន្តនៅក្នុងរបាយការណ៍សេរីភាពពិភពលោកឆ្នាំ2017ថាសេរីភាពនៅលើសកលលោកទាំងមូលមានការធ្លាក់ចុះអស់រយៈពេល11ឆ្នាំជាប់គ្នារបាយការណ៍ដែលមាន28ទំព័រចេញផ្សាយជាសាធារណៈនាចុងខែមករានេះបានដាក់ពិន្ទុឲ្យកម្ពុជាចំនួន31លើ100ពិន្ទុដែលមានន័យថាកម្ពុជានៅតែជាប្រទេសមិនមានសេរីភាពខាងសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋប្រទេសដែលទទួលបានពិន្ទុខ្ពស់គឺជាប្រទេសដែលមានកម្រិតនៃសេរីភាពពេញលេញហើយទៅមកវិញប្រទេសដែលទទួលបានពិន្ទុទាបដូចជាកម្ពុជាជាដើមគឺជាប្រទេសដែលមិនមានសេរីភាពនោះទេនេះបើយោងតាមការបកស្រាយរបស់អង្គការ Freedom House ដោយការវិដំឡៃលើសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋរបាយការណ៍នេះរកឃើញថាក្នុងចំណោម195ប្រទេសនៅទូទាំងពិភពលោកប្រទេសចំនួន87មានសេរីភាពពេញលេញប្រទេសចំនួន59មានសេរីភាពខ្លះៗនិងប្រទេសចំនួន49ដទៃទៀតរួមទាំងកម្ពុជាផងនោះមិនមានសេរីភាពនោះទេក្នុងតំបន់អាស៊ានកម្ពុជាមានពិន្ទុល្អជាងប្រទេសឡាវនិងវៀតណាមប៉ុន្តែកម្ពុជាមានពិន្ទុទាបជាងប្រទេសថៃនិងមីយ៉ាន់ម៉ាដោយឡែកប្រទេសដែលមានសេរីភាពបំផុតលើពិភពលោកគឺប្រទេសស៊ុយអែតណ័រវេសនិងហ្វាំងឡង់ដែលប្រទេសទាំងនេះទទួលបានពិន្ទុ100ពេញហើយប្រទេសសេរីគឺជាប្រទេសដែលទទួលបានពិន្ទុទាបជាងគេនៅក្នុងពិភពលោកជាមួយពិន្ទុដក1ដែលបង្ហាញថាប្រទេសនេះមានស្ថានភាពសេរីភាពអាក្រក់បំផុតកាលពីឆ្នាំ2016កន្លងទៅប្រទេសកម្ពុជាទទួលបានពិន្ទុ32ពោគឺកម្ពុជាធ្លាក់មួយពិន្ទុមកត្រឹម31ពិន្ទុនៅក្នុងឆ្នាំ2017នេះអ្នកស្រីទីដាខឹសប្រធានអង្គការស៊ីលីកាដែលក្លំមើលគោលនយោបាយសាធារណៈនៅកម្ពុជាយល់ថាការដកមួយពិន្ទុចេញពីប្រទេសកម្ពុជាដោយអង្គការ Freedom House នេះដោយសារមានការឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគណៈបកជំទាស់ជាច្រើនរូបនិងមានការប្រើប្រាស់ប្រព័ន្ធតុលាការលើបទបរិហាកេរ្តិ៍ក្នុងចំណោមអ្នកនយោបាយជាដើមបងមកយើងមានសេរីភាពគួរសមដែរអង្គការសិទ្ធិមនុស្សក៏មានសកម្មភាពរំមាំហើយអង្គការដទៃទៀតក៏មានសកម្មភាពហើយមានយោបល់ឲ្យច្រើនពីគរដ្ឋមិនសូវជាភ័យខ្លាចអីដែរណាទេដូច្នេះក៏ក្រក្នុងពេលថ្មីថ្មីមានការគៀបសង្កត់ស្ថានភាពយោបល់ដែលធ្វើមានការអាក់អួរព្រោះឲ្យមនុស្សមិនសូវហ៊ាននិយាយចាតែរឿងបងផ្ដាល់គ្នាច្រើនដែលតកតងទៅជាមួយនឹងការបញ្ចេញមតិគឺចោទថាបរិហារកេរមកស្អីអញ្ចឹងណាចាហើយអញ្ចឹងទៅក្នុងរឿងហ្នឹងធ្វើឲ្យមនុស្សមានការរួមច្រើនក្នុងការមានយោបល់ចំណាក៏ដោយអ្នកស្រីធីតាគឺយល់ថាស្ថានភាពសេរីភាពទូទៅរបស់កម្ពុជាគួរតែទទួលបានពិន្ទុខ្ពស់ជាងនេះដោយសារពលរដ្ឋទូទៅអាចបញ្ចេញមតិបានច្រើនជាងមុនតាមប្រព័ន្ធអ៊ីនធឺណិតនិងបណ្ដាញសង្គមចំពោះប្រទេសកម្ពុជាអង្គការ Freedom House នាពេលកន្លងមកបានដាក់ពិន្ទុដោយពិនិត្យមើលលើករណីការចាប់ខ្លួនមន្ត្រីសង្គមស៊ីវិលការកាត់ទោសមន្ត្រីជាន់ខ្ពស់និងសកម្មជនរបស់គណៈបកជំទាស់និងការអនុម័តច្បាប់សហជីពដ៏ចម្រូងចម្រាសជាដើមលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលមិនចាប់អារម្មណ៍នឹងការវាយតម្លៃរបស់អង្គការនេះចំពោះកម្ពុជានោះទេលោកថារបាយការណ៍នេះមិនបានឆ្លុះបញ្ចាំងពីតថភាពជាក់ស្ដែងនៃសេរីភាពនៅកម្ពុជាឡើយដូច
្នុងរបាយការណ៍ហ្នឹងវាមិនថិតនៅក្នុងជារបាយការណ៍ជាតិទេតែយើងមើលវាមានទីដៅនយោបាយសម្រាប់ខុសប្រយោជន៍ស្រុករួមរបស់អង្គការនោះឯងរបាយការណ៍ហ្នឹងវាបង្ហាញអំពីបំណងអាក្រក់របស់ក្រុមនេះក្រុមទាំងអស់ហ្នឹងដែលជាសម្ព័ន្ធចောင်းជាសម្ព័ន្ធហើយបាទយើងហៅថារបាយការណ៍ពិចារណាដូច្នេះយើងអត់ចាប់អារម្មណ៍ទៅនឹងរបាយការណ៍ហ្នឹងលោកផៃស៊ីផានអះអាងថាកម្ពុជាមានសេរីភាពនយោបាយគ្រប់គ្រាន់ដោយសារពលរដ្ឋកម្ពុជាទាំងអស់សុទ្ធតែមានសិទ្ធិបោះឆ្នោតដើម្បីជ្រើសរើសអ្នកដឹកនាំរបស់ខ្លួនរីឯសេរីភាពពលរដ្ឋវិញលោកផៃស៊ីផានពន្យល់បន្តថាកន្លងមករដ្ឋាភិបាលកម្ពុជាគ្រាន់តែរដ្ឋបិតចំពោះការតវ៉ាឬប្រមូលផ្ដុំណាដែលគ្មានការអនុញ្ញាតនឹងផ្ទុយពីច្បាប់ប៉ុណ្ណោះរបាយការណ៍សេរីភាពពិភពលោកឆ្នាំ2017នេះគូបញ្ជាក់បន្ថែមថាស្ថានភាពសេរីភាពនៅលើពិភពលោកមានការធ្លាក់ចុះក៏ដោយសារសេរីភាពនៅតាមប្រទេសនីមួយៗមានស្ថានភាពអាក្រក់ជាងមុនជាអាចការរដ្ឋបិទសិទ្ធិជនអន្តោប្រវេសន៍និងជនភៀសខ្លួនរបស់ប្រទេសដាណាម៉ាកសង្គ្រាមបង្ក្រាបគ្រឿងញៀននៅក្នុងប្រទេសហ្វីលីពីនដែលបានសម្លាប់មនុស្សរាប់ពាន់នាក់និងយុទ្ធនាការស្រពិចស្រពិលរបស់រដ្ឋបាលប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ ត្រាំចំពោះសេរីភាពពលរដ្ឋនិងទូននីតិសហរដ្ឋអាមេរិកនៅក្នុងពិភពលោកជាដើមរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOAអស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីអាស៊ានវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកជាងសុខានាយកប្រតិបត្តិអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជន YODP លោកសុខានឹងពិភាក្សាអំពីការត្រៀមខ្លួនរបស់យុវជនខ្មែរក្នុងគោលនយោបាយសមាគមអាស៊ានហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកសុខខេមរ៉ាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកខេមរ៉ាបាទបាទសូមអរគុណវឌ្ឍនាអស់លោកអ្នកស្ដាប់ដូចបានជម្រាបហើយគឺនៅរាត្រីនេះមានការពិភាក្សាគ្នាបន្ថែមទៀតអំពីការត្រៀមខ្លួនរបស់យុវជនកម្ពុជានិងយុវជនអាស៊ាននៅក្នុងគោលនយោបាយអាស៊ានដូចជាលោកអ្នកបានជ្រាបស្រាប់ហើយគឺប្រទេសអាស៊ានដែលមាន10ប្រទេសហើយកម្ពុជាជាសមាជិកមួយផងដែរនោះគឺបានចូលទៅក្នុងសហគមន៍សេដ្ឋកិច្ចអាស៊ាននៅចុងឆ្នាំ2016កន្លងមកនេះដែលបានបើកទីផ្សារទូលាយដោយថាគ្មានពុនគ្មានដាអីជាមួយគ្នានៅក្នុង10ប្រទេសនេះហើយថាតើយុវជនមានត្រៀមខ្លួនយ៉ាងណាខ្លះហើយនឹងដូចថាប្រឈមមុខនឹងអ្វីខ្លះនៅរាត្រីនេះលោកជាងសុខានឹងជម្រាបជូនអស់លោកអ្នកអញ្ចឹងមុននឹងជូនវេទិកាទៅដល់វាគ្មិនហើយនឹងជូនវេទិកានេះទៅដល់អស់លោកអ្នកស្ដាប់ដែលចង់សួរសំណួរតាមទូរស័ព្ទក្តីតាម Facebook ក្តីអញ្ចឹងសូមជើញលោកជាងសុខាសង្ខេបទ្រុះទ្រុះអំពីថាតើយុវជនខ្មែរយើងមានការត្រៀមខ្លួនត្រៀមលក្ខណៈសម្បត្តិហើយឬនៅចំពោះដូចថាសមាគមសេដ្ឋកិច្ចអាស៊ានឬក៏ចូលទៅក្នុងគោលនយោបាយសមាគមអាស៊ានទាំង10ប្រទេសនេះបាទចឹងសូមជើញលោកបាទសូមអរគុណហើយជាបឋមសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់បច្ចុប VOA ជាទីគោរពបាទយើងបានដឹងហើយថាកម្ពុជាយើងបានចូលជាសមាជិករបស់អាស៊ានតាំងពីឆ្នាំ1999ខែ4ចឹងហើយមកដល់ពេលនេះយើងឃើញមានរយៈពេល8-10ឆ្នាំហើយជាមួយនឹងឆ្នាំថ្មី2017នេះហើយរយៈពេលនេះបើយើងមើលទៅវាច្រើនគួរសមដែរសម្រាប់ឲ្យកម្ពុជាមានឱកាសឬក៏មានលទ្ធភាពក្នុងការរៀបចំខ្លួនដើម្បីចូលរួមជាសមាជិកមួយដែលមានលក្ខណៈមួយពេញលេញហើយទទួលបានផលប្រយោជន៍អំពីភាពជាសមាជិកភាពនេះហើយជាពិសេសគឺផលប្រយោជន៍សម្រាប់យុវជនតែទោះបីជាយ៉ាងនេះក៏ដោយបើយោងតាមការសិក្សាស្រាវជ្រាវមួយរបស់សម្ព័ន្ធអង្គការយុវជនដែលបានរកឃើញគឺថាកម្រិតនៃការយល់ដឹងរបស់យុវជននឹងនៅមានកម្រិតតាក់ទងជាមួយនឹងបញ្ហាការវិវត្តរបស់តំបន់ហើយការសិក្សានេះគឺថ្មីថ្មីនៅក្នុងចុងឆ្នាំ2015អញ្ចឹងហើយសរបញ្ជាក់ឲ្យឃើញថាការយល់ដឹងរបស់យុវជនយើងនៅទូទាំងប្រទេសគឺស្ថិតនៅឆ្ងាយអំពីការវិវត្តរបស់តំបន់អញ្ចឹងវាមិនអាចបញ្ជាក់ឲ្យឃើញថាការត្រៀមខ្លួនរបស់យុវជននឹងវាឆ្លុះបញ្ចាំងទៅលើការវិវត្តរបស់តំបន់ហើយនឹងទាញយកផលប្រយោជន៍បានច្រើនអំពីតំបន់ទេបាទ
Som okun chern chpuh ka sangkhaep tru tru nih bat oh luk neak kapong sdap kamvithi Hello VOA. But all who snap Nichi can be hello via a minka, pizza, umpy, panhaka, trim clue, and the boy, you with Junko, you buy Smakum Asian, then Dopati, high look, Jings of Kajin, you brought the bat onka, can be tea, up he what tun tin, you with Jun, YRDP, Wickman, the trainee, some look at Jun, some new time Facebook, Mokan, can be tea, hello via a day, go time to the sap, could I lay some doppy, handsome, we have ចូលរួមជាសំណួរឬក៏យោបល់ឥឡូវមុននឹងជួនវេទិកានេះទៅដល់វាគ្មិនសូមអនុញ្ញាតទទួលសំណួរតាមទូរស័ព្ទដោយផ្ទាល់មួយពីកំពង់ចាមបាទលោកវិសាលលោកវិសាសូមជម្រាបសួរបាទសូមជើញសំណួរបាទលោកទៅកាន់លោកវាគ្មិនបាទហៅឡូបាទជម្រាបសួរដល់លោកខេនរ៉ាហើយជម្រាបសួរដល់វាគ្មិនផងបាទអរគុណបាទជម្រាបសួរបាទបាទខ្ញុំចង់មានសំណួរសួរនៅក្នុង កម្មវិធីហេឡូវីអេថ្ងៃនេះគោលនយោបាយយុវជននៃសមាគមអាស៊ានចាក់ព័ន្ធដល់យុវជនកម្ពុជាខ្ញុំចង់សួរទៅកាន់វាគ្មិនថាអញ្ចឹងដែលខ្ញុំសង្កេតឃើញនៅក្នុងប្រទេសខ្មែររាល់ថ្ងៃនេះគឺវាហាក់ដូចជាគាត់ថាវាមិនមានលទ្ធិជាធិបតេយ្យពិតប្រាកដអញ្ចឹងណាខ្ញុំចង់សួរថាតើគោលនយោបាយយុវជនសមាគមអាស៊ាននេះអាចធ្វើឲ្យយុវជននៅក្នុងប្រទេសកម្ពុជាទាំងមូលហ្នឹងមានស្មារតីស្ទួរខុសត្រូវខ្លួនឯងហើយអាច ធ្វើឲ្យទៅទីកម្ពុជាខ្លួនឯងអាចឲ្យមានការតំណងរវាងក្នុងតំបន់អាស៊ាននឹងទាំងមូលក៏ដូចជាតំបន់ទូទាំងពិភពលោកទាំងមូលឲ្យប្រទេសដទៃដទៃដែលជារອບអានចាត់ទុកអាមេរិកកម្ពុជាជាប្រទេសមានលទ្ធិជាដទៃហ្នឹងអាចធ្វើឲ្យយុវជននឹងដើរតាមគោលការណ៍លទ្ធិជាធិបតេយ្យពិតប្រាកដ ដូចជានៅសហរដ្ឋអាមេរិកក៏ដូចជានៅក្នុងតំបន់អាស៊ានដែលមានប្រទេសជាធិបតេយ្យដែលគេរីចម្រើនដូចជាសិង្ហបុរីដូចជាប្រទេសថៃដូចជាស្ដែងណាហ្នឹងអាចសង្ឃឹមថាមានការធ្វើឲ្យយុវជនសមាគមអាស៊ានហ្នឹងអាចប្រែកែប្រែជួយកែប្រែប្រតិកម្មជាងឲ្យមានលទ្ធិជាធិបតេយ្យពិតប្រាកដដែរឬគេហ្នឹងចំណុចទី1ចំណុចទី2សួរថាតើយុវជនសមាគមអាស៊ានតើដែលមានគោលនយោបាយ នៅក្នុងដល់ប្រទេសនៃតំបន់អាស៊ាននេះនឹងអាចធ្វើឲ្យឆ្នាំដឹកនាំប្រទេសយ៉ាងមូលដែលមានគោលនយោបាយដូចថាមិនទាន់អភិវឌ្ឍក្នុងប្រទេសខ្លួនឯងឲ្យជាពលរដ្ឋខ្លួនឯងមានជីវភាពទូទៅនៅមានសក្តានុពលពុកអលួយនឹងអំណាចក្តៅចាយហ្នឹងតើយុវជនអាចយកគោលនយោបាយនៃសមាគមយុវជនអាស៊ាននឹងឲ្យដឹកនាំប្រទេស សពថ្ងៃនឹងអាចខ្ញាក់រលឹកខ្លួនឯងថាតើគួរនឹងមានការអនុគ្រោះទៅតាមបែបលទ្ធិប្រជាធិបតេយ្យសេរីភូមិបាទពិតប្រាកដដែរឬទេកុំឲ្យមានការប្រើនឹងគំនិតនិងអំណាចក្តីការដោយរដ្ឋថ្ងៃវាជាប្រទេសមិនមានលទ្ធិប្រជាធិបតេយ្យតើសមាគមនៃយុវជនអាស៊ានយើងនឹងគឺមានគោលនយោបាយយ៉ាងដូចម្តេចដើម្បីតម្រង់ទិសឲ្យចំទិសដៅហើយនឹងកុំឲ្យអ្នកមានអំណាចនឹងគេចេះតែធ្វើអ្វីតាមតែឯកបៈខ្លួនឯងសូម្បីតែសភាក៏សភាឯកប
បាទសូមអរគុណច្រើនលោកវិសាលបាទអញ្ចឹងសូមជញ្ជលោកលោកជាងសុខាបាទបាទអរគុណច្រើនលោកវិសាលបាទខ្ញុំគិតថាសំណួរលោកដែលបានលើកមកហ្នឹងគឺល្អមែនទែនហើយបើតាមអ្វីដែលជាការយល់ដឹងរបស់ខ្ញុំពាក់ព័ន្ធជាមួយនឹងបញ្ហាតំបន់ជាផ្សេងគោលនយោបាយយុវជនរបស់អាស៊ានហ្នឹងយើងមិនទាន់ឃើញមានគោលនយោបាយជាក់លាក់ណាមួយស្ដីអំពីយុវជនអាស៊ានទេតាមពិតទៅប្រទេសនីមួយៗគាត់មានគោលនយោបាយសម្រាប់យុវជនដាច់ដាច់ដោយឡែកពីគ្នាហើយអញ្ចឹងហើយយើងមិនអាចប្រើប្រាស់នៅគោលនយោបាយរួមណាមួយស្ដីអំពីយុវជនអាស៊ានយកមកប្រើប្រាស់ដើម្បីជំរុញឬក៏លើកទឹកចិត្តយុវជនឲ្យមានឥទ្ធិពលទៅលើប្រទេសរបស់ខ្លួនទេលើកលែងតែប្រទេសរបស់ខ្លួនប្រទេសនីមួយមួយនឹងប្រើប្រាស់នៅគោលនយោបាយយុវជនរបស់ប្រទេសខ្លួនដើម្បីជំរុញនិងលើកទឹកចិត្តយុវជនឲ្យមានការចូលរួមនៅក្នុងកិច្ចការសង្គមសម្រាប់កម្ពុជាយើងមានគោលនយោបាយអភិវឌ្ឍយុវជនតាំងពីឆ្នាំ
ពីពាន់12មកហើយខ្ញុំមើលគោលនយោបាយអភិវឌ្ឍយុវជនមាន12ចំណុចដែលក្នុងនោះសិតតែមានសារៈសំខាន់ស្ដីអំពីការចូលរួមរបស់យុវជននៅក្នុងការអភិវឌ្ឍសង្គមអញ្ចឹងហើយបើឈរទៅលើគោលនយោបាយអភិវឌ្ឍយុវជនទៀតរបស់កម្ពុជាខ្ញុំគិតថាយុវជនអាចមានឱកាសច្រើនក៏ប៉ុន្តែនៅស្រុកយើង និយាយអំពីគោលនយោបាយនិយាយពីច្បាប់គឺយើងល្អគ្រាន់តែការប្រតិបត្តិឬការអនុវត្តហ្នឹងវានៅមានកម្រិតច្រើនត្រង់ចំណុចនេះហើយដែលយុវជនមិនមានលទ្ធភាពខ្លាំងដែលធ្វើឲ្យមានឥទ្ធិពលទៅលើដំណើរការនៃការដឹកនាំប្រទេសបានច្រើនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយ សម្រាប់ការតាមដានឬក៏ការឃ្លាំមើលរបស់ខ្ញុំតាក់ទងជាមួយនឹងការវិវត្តរបស់ប្រទេស ជាពិសេសតាក់ទងមួយការចូលរួមរបស់យុវជនយើងឃើញថាក្រោយពីការបោះឆ្នោតឆ្នាំ2013យើងឃើញថាយុវជនមានការយល់ដឹងច្រើនអំពីបញ្ហាសង្គមបញ្ហាវិវត្តផ្នែកនយោបាយក៏ដូចជាប្រជាធិបតេយ្យត្រង់ចំណុចនេះខ្ញុំនៅតែមានមោទនភាពថាតួនាទីរបស់យុវជននៅតែមានសារៈសំខាន់ប៉ុន្តែតាក់ទងជាមួយនឹងការប្រើប្រាស់ឥទ្ធិពលរបស់យុវជននៅក្នុងតំបន់ឬគោលនយោបាយក្នុងតំបន់ដើម្បីឲ្យមានឥទ្ធិពលទៅលើស្ថាន ភាពសង្គមរបស់ប្រទេសមួយមួយដែលជាសមាជិកអាស៊ានបើឈរទៅលើគោលការណ៍របស់អាស៊ានដែលខ្ញុំដឹងគឺមិនអាចទៅរួចទេព្រោះគោលការណ៍មួយនិយាយអំពីការមិនជ្រៀតជ្រែកផ្ទៃក្នុងរបស់សមាជិកនីមួយៗហ្នឹងគឺថាជាគោលការណ៍មួយដែលបង្អាក់មិនអាចឲ្យប្រទេសមួយមានឥទ្ធិពលទៅលើប្រទេសមួយឬក៏សមាជិករបស់អាស៊ានប្រមួនទៀតមានឥទ្ធិពលទៅលើប្រទេសសមាជិកមួយទៀតរបស់អាស៊ានទេ អានឹងជាចំណុចមួយដែលរាំងស្ទះមិនអាចឲ្យការសម្រេចចិត្តរួមរបស់អាស៊ាននឹងធ្វើឲ្យមានឥទ្ធិពលទៅលើសមាជិករបស់ប្រទេសណាមួយបានអានឹងចំណុចមួយហើយមួយទៀតតាក់ទងជាមួយនឹងគោលការណ៍តាក់ទងការសម្រេចចិត្តជាឯកច្ឆន្ទហ្នឹងក៏ជាឧបសគ្គមួយដែលមិនអាចឲ្យសមាជិកផ្សេងទៀតហ្នឹងមានឥទ្ធិពល ទៅលើប្រទេសមួយទៀតបានដែរបើសិនជាសមាជិកណាមួយមិនឯកភាពនៅក្នុងការសម្រេចចិត្តណាមួយអានឹងសុទ្ធតែជារឿងដែលឧបសគ្គដែលមិនអាចឲ្យក្រមយុវជនឬក៏ប្រជាពលរដ្ឋរបស់សមាជិកប្រទេសអាស៊ានផ្សេងទៀតមានឥទ្ធិពលទៅលើស្ថានភាពរបស់ប្រទេសមួយហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ ខ្លាំងត្រង់ថាប្រព័ន្ធនយោបាយនៅក្នុងបណ្ដាប្រទេសទាំងដប់ហ្នឹងវាមានលក្ខណៈផ្សេងគ្នាដូចជាយើងដឹងហើយថាប្រទេសខ្លះកុំកាន់នៅលក្ខណៈមួយប្រជាធិបតេយ្យអ្នកខ្លះក៏មានលក្ខណៈជាកុម្មុយនីសក៏ដូចជាមានលក្ខណៈជាស្ទើរកុម្មុយនីសឬក៏ស្ទើរប្រជាធិបតេយ្យស្ថានភាពបែបនេះហើយដែលធ្វើឲ្យ អាស៊ានមិនអាចទៅមុខហើយវាមិនអាចបំរើនៅផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋទូទៅរបស់អាស៊ានទាំងមូលបាទលោកឈិនសកាសសូមអរគុណច្រើនបាទដែលលោកបានសង្ខេបទូទៅខ្ញុំមិនចង់សួរសំណួរបន្តទេដោយសារមានលោកអ្នកស្ដាប់មួយរូបទៀតគឺលោកសុនធុនមកពីកំពង់ធំកំពុងភ្ជាប់បណ្ដាញទូរស័ព្ទផ្ទាល់អញ្ចឹងសូមចេញលោកសុនធុនដើម្បីសួរសំណួរបន្តបាទសូមជឿ បាទបាទខ្ញុំមកនិយាយពីរឿងយុវជនដែរខ្ញុំចង់ថាយើងអាចប្រដៅបដាសមត្ថភាពជំនាញវិជ្ជាជីវៈបច្ចេកទេសយុវជនយើងបានចេះដឹងដូចប្រទេសនៅក្នុងតំបន់អាស៊ាននេះព្រោះយុវជនយើងតែចេញជាប្រទេសច្រើនច្រើនព្រោះយុវជនមួយចំនួននៅវាកំពុងទៅពលរឿងគ្រឿងញៀននេះព្រោះគ្រឿងញៀននេះកំពុងទៅពួកយុវជនមុនហ្នឹងតែនៅក្នុងរាជធានីខេត្តធំៗដែរឥឡូវគ្រឿងញៀននេះវាហូរដល់ជនបទដាច់ស្រយាលហើយទៅបែរថាសាលាមានកម្មវិធីឡើងម
mean Joe looking at that means the company we can try to give a look to grab a thousand that number there is a man okay up there. Our cast is one that go at home in June that go at the size of the Arabian Totem, the world looks long. បាទសូមអរគុណលោកជុនធិនចឹងសូមចេញលោកជាងសុខាបាទ
បាទអរគុណច្រើនលោកសុនធនសំរួលនេះខ្ញុំគិតថាវាត្រូវជាមួយនឹងស្ថានភាពកម្ពុជានៅក្នុងពេលបច្ចុប្បន្នព្រោះតាក់ទងជាមួយនឹងបញ្ហាគ្រឿងញៀនដូចជាគ្រឿងស្វឹងនេះសុទ្ធតែជាជំងឺរ៉ាំរ៉ៃមួយសម្រាប់សង្គមកម្ពុជាយើងហើយយោងទៅតាមការសិក្សាស្រាវជ្រាវទើបតែចប់ថ្មីដែលខ្ញុំបានលើកពីខាងដើមនឹងរកឃើញដូចគ្នាដែរពេលដែលយើងធ្វើការសិក្សាទៅយុវជនគាត់បានលើកឡើងអំពីកង្វល់តាក់ទងនៅពេលដែលយើងធ្វើសមរណកម្មជានៅឆ្នាំចុងឆ្នាំ2015យុវជនដែលយើងសិក្សាទូទាំងប្រទេសហ្នឹងយើងរកឃើញថាគាត់មានការព្រួយបារម្ភពាក់ព័ន្ធជាមួយនឹងការកើនឡើងបញ្ហាគ្រឿងញៀនឬក៏គ្រឿងស្វឹងហ្នឹងហើយអញ្ចឹងហើយយើងមើលទៅការយល់ឃើញរបស់គាត់ការព្រួយបារម្ភរបស់គាត់ហ្នឹងគឺវាត្រូវជាមួយនឹងស្ថានភាពពេលបច្ចុប្បន្នហ្នឹងដែលធ្វើឲ្យរឿងគ្រឿងញៀនឬគ្រឿងស្វឹងហ្នឹងកើនឡើងដែលវាបំពុលបរិយាកាសទាំងមូលហើយខ្ញុំមិនមើលឃើញថាការរងគ្រោះអំពីបញ្ហាគ្រឿងញៀនឬក៏គ្រឿងស្វឹងនេះសម្រាប់តែប្រជាពលរដ្ឋឬក៏យុវជនដែលស្ថិតនៅក្នុងជីវភាពក្រីក្រតែប៉ុណ្ណឹងទេប៉ុន្តែគ្រប់ស្ទាប់នៃប្រជាពលរដ្ឋស្ទើរតែទទួលផលប៉ះពាល់គ្រាន់តែដោយផ្ទាល់និងដោយប្រយោលតែប៉ុណ្ណឹងហើយស្ថានភាពនៃបញ្ហានេះបើសិនជាបណ្ដោយឲ្យកាន់តែធ្ងន់ធ្ងរទៅវាក្លាយទៅជាវិបត្តិសង្គមមួយយ៉ាងធ្ងន់ធ្ងរសម្រាប់អនាគតមូលហេតុដោយសារតែវាកំពុងទៅវាយលុកទៅលើបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋខ្មែរហើយជាពិសេសយុវជនដែលគិតថាជាឆ្អឹងខ្នងនៃការអភិវឌ្ឍនៅក្នុងគ្រប់វិស័យទាំងសេដ្ឋកិច្ចទាំងនយោបាយហ្នឹងហើយពេលបច្ចុប្បន្នហ្នឹងបេរិកទៅតែគ្រប់ទីកន្លែងនោះហើយទាំងទីប្រជុំជនទីក្រុងជនបទនិងដាច់ស្រយាលអញ្ចឹងហើយនៅពេលដែលស្ថានភាពនេះកើតឡើងបែបនេះហើយយើងក៏លើកទៅមើលការដើម្បីបដិបដាលជំនាញឲ្យយុវជនមានសមត្ថភាពក្នុងការប្រកួតប្រជែងឬក៏ស្រូបយកប្រយោជន៍អំពីការធ្វើសមរណកម្មសេដ្ឋកិច្ចអាស៊ាននេះកម្ពុជាយើងនៅឆ្ងាយណាស់មូលហេតុដែលខ្ញុំថានៅឆ្ងាយគឺតាក់ទងមួយចំណុចដែលលើខាងលើប៉ុន្តែមួយទៀតបើយើងធ្វើការប្រៀបធៀបទាំង10ប្រទេសតាក់ទងជាមួយនឹងគុណភាពអប់រំកម្ពុជាបានលើតែប្រទេសឡាវមួយទេអាហ្នឹងមកនិយាយពីស្ថិតិព័ត៌មានដែលជាបានមកពីស្ថិតិអាស៊ានឆ្នាំ2011បញ្ជាក់យ៉ាងច្បាស់ហើយគឺកម្ពុជាស្ថិតនៅក្នុងលេខទី9តាក់ទងជាមួយនឹងគុណភាពអប់រំបាទតាក់ទងជាមួយនឹងអ្នកដែលចេះអក្សរឬក៏ចេះអានហ្នឹងមានតែ 78% អញ្ចឹងវាទាបមែនតើអញ្ចឹងត្រង់ចំណុចនេះហើយដែលស្ថានភាពនៃកម្លាំងពលកម្មជំនាញរបស់យើងហ្នឹងมันអាចឈានទៅរកការប្រកួតប្រជែងជាមួយនឹងកម្លាំងពលកម្មដែលមានជំនាញនៃបណ្ដាប្រទេសទាំង9ផ្សេងទៀតទៅរួចប៉ុន្តែទោះបីយ៉ាងនេះក៏ដោយយើងមិនអស់សង្ឃឹមជាមួយនឹងកម្លាំងទ្រង់ថ្មីថ្មីរបស់រដ្ឋាភិបាលស្វ័យត្បិតតែមិនទាន់ធ្វើឲ្យមានការពេញចិត្តទាំងស្រុងប៉ុន្តែសម្រាប់ខ្ញុំគិតថាជាការចាប់ផ្ដើមមួយដ៏ល្អផងដែរបើសិនជាការចាប់ផ្ដើមនៅតែបន្តពង្រឹងតទៅទៀតប៉ុន្តែខ្លាចតែការចាប់ផ្ដើមវាគ្រាន់តែជាការកំដរនៃបរិយាកាសនយោបាយហើយមិនមានការបន្តជានិរន្តរ៍អញ្ចឹងហើយប្រហែលជាស្ថានភាពមួយវាវិលទៅរកធាតដើមវិញពេលនោះហើយដែលហានិភ័យកាន់តែខ្ពស់សម្រាប់កម្លាំងពលកម្មដែលមានជំនាញនៅកម្ពុជាកាន់តែតិចទៅតិចទៅបាទបាទលោកជឿសុខាចបើសិនជាយើងទៅចែកស៊ីជម្រៅបន្តិចទៅទៀតអំពីរឿងហ្នឹងថាតើជំនាញអ្វីខ្លះដែលដូចថាយុវជនកម្ពុជាត្រូវគិតគូរឡើងវិញនៅពេលឥឡូវនេះឬក៏ទៅមុខទៀតបាទពីព្រោះលោកបានមានប្រសាសន៍ថាវាការប្រកួតប្រជែងហ្នឹងវាស្រួចស្រាវនៅក្នុងតំបន់អាស៊ីហ្នឹងជាមួយនឹងប្រទេសផ្សេងផ្សេងដែលមានដូចថាសក្តានុពលសេដ្ឋកិច្ចខ្ពស់ខ្ពស់អីចឹងហើយយុវជនខ្មែរយើងតើដូចថាភាពក្រីក្រក្តីហើយនឹងបញ្ហាជំរុញទឹកចិត្តក្តីតើវាជាឧបសគ្គប៉ុណ្ណាទៅនៅក្នុងការធ្វើឲ្យយុវជនទៅចាប់យកដូចថា skill ឬក៏ចាប់យកទេពកោសលចំណេះដឹងផ្សេងៗដើម្បីឲ្យទាន់យុវជននៅក្នុងប្រទេសគេដែលមានសក្តានុពលរឿងសេដ្ឋកិច្ចនយោបាយអីនោះបាទខ្ញុំមើលទៅឧបសគ្គរបស់យើងធំសម្រាប់កម្ពុជាបើសិនជាយើងធ្វើការប្រៀបធៀបជាមួយនឹងបណ្ដាប្រទេស9ផ្សេងទៀតយើងមានឧបសគ្គធំក្នុងការលើកកម្ពស់ឬក៏កសាងសមត្ថភាពយុវជនយើងណាប៉ុន្តែយើងមិនបាច់ធ្វើការប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសផ្សេងទៀតទេយើងសាកល្បងគិតមើលថាកម្ពុជាយើងអាចធ្វើអីបានបើសិនជាយើងធៀបជាមួយគេយើងទៅអត់រួចទេព្រោះយើងនៅឆ្ងាយតាក់ទងជាមួយនឹងគុណភាពនៃការអប់រំគឺយើងនៅឆ្ងាយ
sân tập ba tay của lê cùng bốn dương mới tới bên này chừng ngày mình đây còn là tha dương đông biên ảo ca sầm rạp bộ rừng sầm mặt tập hiệp hay nhóm bên chất chủ mui năng chủ liên đại khang bát tê ASEAN tăng đọc năng ban prom riêng ai gặp hiệp kia từ lơ chủ liên mà chủ luôn đôi chỉ tiệm tuồng chủ mui năng riêng ca bằng ca nữ sầm mặt tập hiệp ពាក់ព័ន្ធជាមួយនឹងផ្នែកសេវាកម្មផ្នែកវិស្វកម្មតាក់ទងជាមួយនឹងខាងស្ថាបត្យកម្មតាក់ទងជាមួយនឹងបញ្ហាសមត្ថភាពតាក់ទងនឹងវិស័យទេសចរខ្ញុំគិតថាជំនាញទាំងអស់នេះគឺជាជំនាញមួយដែលមានសក្តានុពលសម្រាប់តម្រូវការទីផ្សារនៅក្នុងស្រុកយើងក៏ដូចជានៅក្នុងតំបន់ដូចបើយើងក៏លើកទៅមើលនៅក្នុងវិស័យទេសចរ មួយយើងឃើញថាកម្ពុជាយើងមានកន្លែងសម្រាប់លំហែកំសាន្តច្រើនប៉ុន្តែអ្នកដែលអ្នកទេសចរក្នុងពេលបច្ចុប្បន្ននេះជាពិសេសនៅក្នុងឆ្នាំ2016ឬក៏ដើម2017យើងមើលកំណើនអ្នកទេសចរភាគច្រើនបរទេសដែរបាទអញ្ចឹងដូចជាខាងជប៉ុននេះគាត់មានហ្គាយគាត់មានអ្នកទេសចរជាជប៉ុនអញ្ចឹងអានឹងធ្វើឲ្យយើងបាត់ឱកាសហើយខ្ញុំមើលទៅកន្លែងហ្នឹងយើងមានសក្តានុពលដែលអាចឲ្យយុវជនរបស់យើងអាចប្រដោះប្រដាលនៅសមត្ថភាពផ្នែកហ្ន
ាញហ្នឹងខ្ញុំមើលទៅល្អគាត់ថាសម្រាប់កម្ពុជារបស់យើងតាក់ទងជាមួយនឹងការផ្ដល់ការអប់រំផ្នែកសមត្ថភាពយើងនៅឆ្ងាយអញ្ចឹងហើយកន្លែងនេះវាជាបន្ទុករបស់រដ្ឋាភិបាលហើយបើសិនជាប្រកាសជាចង់ឲ្យយុវជនរបស់យើងនឹងអាចមានលទ្ធភាពក្នុងការស្រូបយកនៅប្រយោជន៍ខ្លះពីការធ្វើសមរណកម្មវិស័យដែលបានលើកឡើងនេះខ្ញុំគិតថាជារឿងមួយដែលអាចចាប់ផ្ដើមទៅហើយអាចថាមួយឆ្នាំពីរឆ្នាំយុវជនរបស់យើងនឹងអាចមានលទ្ធភាពក្នុងការស្រូបយកឱកាសនឹងបានខ្លះប៉ុន្តែឲ្យមានការប្រកួតប្រជែងហ្មងគឺអត់ទេដោយសារតែនៅក្នុងគោលការណ៍របស់សមរណកម្មចំណុចមួយនិយាយអំពីការលំហូរពលករដែលមានជំនាញនោះគឺយើងមើលហើយនៅហ្វីលីពីននៅថៃនៅវៀតណាមនេះគេហូរមកស្រុកយើងហើយអញ្ចឹងហើយយើងវាគ្មានយន្តការអីទៅទប់ទេក្រៅពីយើងប្រឹងប្រែងខ្លួនឯងបាទបាទលោកជាងសុខាសូមអរគុណច្រើនបាទអស់លោកអ្នកកំពុងស្ដាប់កម្មវិធី Hello VOA បាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA មានការពិភាក្សាអំពីការត្រៀមខ្លួនរបស់យុវជនកម្ពុជានៅក្នុងគោលនយោបាយសមាគមអាស៊ានលោកជាងសុខានាយកប្រតិបត្តិនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជន YRDP ជាវាគ្មិននៅរាត្រីនេះសូមលោកអ្នកបញ្ជូនសំណួរតាមទូរស័ព្ទ012 5151 94ឬក៏បញ្ជូនមកតាមទំព័រ Facebook ដោយផ្ទាល់របស់ VOA បាទដើម្បីចូលរួមជាសំណួរនិងយោបល់ផ្សេងផ្សេងឥឡូវសូមភ្ជាប់សំណួរមួយដោយផ្ទាល់តាមទូរស័ព្ទពីកំពង់ស្ពឺគឺលោកកានបាទលោកកានសូមជម្រាបសួរបាទសូមអញ្ជើញសំណួររបស់លោកជម្រាបសួរលោកលោកវិក្រមណាបាទជម្រាបសួរបាទខ្ញុំសូមបាទបាទខ្ញុំសូមមានរបងតិចផ្នែកយុវជនអាស៊ាននេះបាទតបកិច្ចរបស់អាស៊ាននេះគឺយុវជននេះជាប្រព័ន្ធខ្នងរុស័យហើយមានតបកិច្ច5យ៉ាងណាលោកតបកិច្ចទី1គឺសាមគ្គីរចនាផ្លូវចិត្តនឹងអយល្អរភូរផង់រីរៈចៈរອບរោគវិយមិត្តរួមគប់រួមប្រទេសតែមួយទាំង10មួយទុកជាមិត្តมันអាចទៅជាខ្លាំងបានហើយសាមគ្គីទី2សាមគ្គីរចនាផ្លូវសម្លេងឲ្យជារោគពិសារອບរោគមិត្តភក្តិប្រទេសអាស៊ានទាំង10នឹងទុកជាមិត្តភក្តិរាប់ម៉ឺនឆ្នាំមកមួយជីវិតផែនដីបាទនេះជាកាតព្វកិច្ចរបស់យុវជនអាស៊ានរបស់យើងហើយកាតព្វកិច្ចទី3គឺរចនាកាយវិការរូបវត្ថុទីតាំងគឺសង់ស្ថាបនាខ្លោជាងសាលារៀនមន្ទីរពេទ្យដងអង្គប្រាងប្រាសិទ្ធនឹងទុកជាមរតករាប់ម៉ឺនឆ្នាំមកមួយជីវិតផែនដីហើយទី4គឺសាមគ្គីអាស៊ានគឺសាមគ្គីរចនាផ្លូវអាហារប្រកបដោយផ្លូវបុណ្យពួកទៅដល់ត្រង់ផ្លូវស្ដាប់រដ្ឋសង្គមជាលោកទទួលស្គាល់នេះគឺជាកាតព្វកិច្ចរបស់យុវជនអាស៊ានបានហ្នឹងហើយហើយកាតព្វកិច្ចទី5រចនាចិត្តវិទ្យាសាស្ត្ររូបវត្ថុវិទ្យាសាស្ត្រដើម្បីកសាងអនាគតជាបាក
ัจจุบันในอนาคตที่จะดำดำลงมาด้ามาบานเมืองที่เราหนึ่งมาไอ้ตู้เรามาด้ามาใบคมทมที่จะตับประกันบางอย่างจนแก่แพร่ตับประกันบางเพียงเอาเงินมุกมอดให้เพื่อนต้องสมุดสมุดเจ้าลูกหรือคำมันแต่ตับประกันบางอย่างจนอาชีพนั้นเงินเอาไว้ซะเงินตัวกล้าไว้กล้าทำไมเอารองเรื่องต่ออนาคตยืมอาเซียนที่พบลูกในการเงินต่อทั้งในทางมุกเทียบบ้านบาสมบาสมออกนจรันโลการในกระพงสปึกจังสมเจียโลกเวียดเมนบาโลกเชียงสาขาบาออกนจรันโลการแต่บานโจรวมเชียกลุ่มนัดไอ้ขยมกฐาเชียกลุ่มนัดหล่อไอ้บริษัทเชียยุบชวนบานสดับในกลุ่มนัดบาโลกกฐาหนึ่งอายุจะพิจารณาบริษัทเชียตุสนาหล่อๆเตะท้องจิ้มมวยหนึ่งปัญหาเรื่องกระตับกระจกบาโยบชวนในขนมดับบอลนี่คือเชียเรื่องมวยได้ทัดเนื้อขนมสถานอภิบุ้ยได้อยู่จนตายแต่โยมอจิเจคเรียงรอชนำบ่าแต่ตัวจมวยนังตัวในตีหรือกับเพริกยังโดยเจียชนำปีปอนดับมวยนี่คือกรมอยู่จนบานจูบจุ่มคเนียบายเจ็ดปีโดยเนี่ยเนื้อไข่ซิมเรียบยังจิเจคเนียตาตาอยู่จนอาจจะเทวีบานคละดำใบโจรวมจมไนท์เทวีเมียนเพียบหล่อภาษาลางเนื้อขนมสังกุมหรือก็เนื้อขนมบรรดาประเทศเนื้อขนมดับบอลนั่งจังไฮเมาดอลเปนี่ทางยุบชนนักนองดับบอนได้เมียนกรมสำคัญสำคัญในบรรดาประเทศมวยมวยนั่นคือเมียนดับนางดับใบมอจิเจคเนี่ยองปีกาเทอร์ภายในกายุทธศาสเรียบจำกางเงี้ยสำหรับชนำปีปอนดับผมเปิลหรือก็ปีปอนดับผมใบขังมกนิดหน่อยยืงเมียนกาประดอดสำคัญเตะตัวจมวยนังกาผงเรื่องกากรุปสิทธิมนุษย์เตะตัวจมวยนังเรื่องกาอบรมហើយក៏តាក់ទងជាមួយនឹងបញ្ហារឿងចំណាក់ស្រុកមួយទៀតដែលសំខាន់ដែរតាក់ទងជាមួយនឹងបញ្ហាការប្រែប្រួលអាកាសធាតុទាំងអស់នេះសុទ្ធតែជាបញ្ហាដែលយុវជននៅក្នុងតំបន់បានព្រមព្រៀងនឹងឯកភាពគ្នាថាវាជាបញ្ហារួមដែលយុវជនទាំងអស់ត្រូវសាមគ្គីគ្នាដោយលោកបានលើកពីខាងដើមនឹងដើម្បីសហការគ្នាធ្វើកិច្ចការនេះប៉ុន្តែកិច្ចការនេះវាមានកម្រិត2មួយគឺយុវជននៅក្នុងបណ្ដាប្រទេសមួយមួយគាត់អាចធ្វើការឆ្លើយតបជាមួយនឹងបញ្ហានេះនៅក្នុងកម្រិតប្រទេសរបស់គាត់ប៉ុន្តែទោះបីយ៉ាងនេះក៏ដោយខាងយុវជននឹងក៏មានការសហការគ្នាជាសកម្មភាពរួមសម្រាប់កិច្ចការតំបន់នេះដែរហើយអញ្ចឹងហើយនៅក្នុងឆ្នាំ2017នេះនឹងមានការជជែកគ្នាបន្ថែមលម្អិតទៀតអំពីផែនការយុទ្ធសាស្ត្រឬក៏ផែនការសកម្មភាពបាទបាទសូមអរគុណច្រើនលោកជាងសុខាបាទអរលោកអ្នកស្ដាប់នេះជាកម្មវិធី Hello VA ឥឡូវមុននឹងទទួលសំណួរពីអរលោកអ្នកស្ដាប់ខ្ញុំចង់សូមជម្រាបសួរថាបញ្ហាមួយដែលយុវជនត្រូវពង្រឹងខ្លួនឯងទី1ពង្រឹងវិស័យអប់រំនិងដូចថាចំណេះដឹងផ្ទាល់ខ្លួនអញ្ចឹងប៉ុន្តែមួយទៀតរឿងយុវជនត្រូវទទួលរងឥទ្ធិពលឬក៏សម្ពាធពីនយោបាយនៅក្នុងប្រទេសរៀងៗខ្លួនថាតើធ្វើម៉េចដើម្បីឲ្យយុវជននឹងឈររឹងមាំបានបើសិនជានិយាយជាសាមញ្ញថាមានការតស៊ូជាមួយនឹងសម្ភារៈនិយមអញ្ចឹងទៅហើយយើងមើលទៅគណៈបកនយោបាយដែលការអំណាចហាក់ដូចជាមានធនធានច្រើនមានអ្វីៗច្រើនដែលអាចផ្ដល់ការលើកចិត្តលើកទឹកចិត្តទៅដល់យុវជនច្រើនហើយចំណែកគណៈបកប្រឆាំងមិនសូវមានអញ្ចឹងតើការរៀបចំនឹងវាស៊ីសង្វាក់គ្នាហើយមើលទៅវានឹងមានកម្រិតយ៉ាងណានឹងវិវត្តទៅយ៉ាងណាអំពីរឿងនេះបាទអរគុណច្រើនតាមពិតទៅជាពីមុនមកយើងឃើញថានយោបាយរបៀបរិយនយោបាយគឺដឹកនាំដោយគណៈបកនយោបាយជាអ្នកដែលបង្កើតរបៀបរិយនយោបាយហើយទៅបញ្ចុះបញ្ចូលឲ្យមានការគ្រប់គ្រងពីអ្នកគ្រប់គ្រងនយោបាយឬក៏អ្នកគ្រប់គ្រងគណៈបកប៉ុន្តែសម្រាប់ការវិវត្តថ្មីថ្មីនេះហាក់បដូចជាអ្វីដែលជាតម្រូវការរបស់ប្រជាពលរដ្ឋអ្វីដែលជាតម្រូវការរបស់យុវជនបានលើកឡើងនៅក្នុងវេទិកាសាធារណៈផ្សេងផ្សេងដើម្បីឲ្យអ្នកនយោបាយធ្វើការពិចារណានេះគឺជាសញ្ញាវិជ្ជមានមួយដែលរបៀបវិរៈនយោបាយត្រូវបានលើកឡើងដោយមហាជនឬក៏ដោយប្រជាពលរដ្ឋឬក៏យុវជនបើសិនជាចរន្តនេះឬក៏កំណើននេះកាន់តែខ្លាំងពេលនោះហើយដែលយុវជនក៏ដូចជាប្រជាពលរដ្ឋគឺជាអ្នកកាច់កោតអ្នកនយោបាយដើម្បីឲ្យធ្វើសកម្មភាពឆ្លើយតបអ្វីដែលជាតម្រូវការរបស់យុវជនឬក៏ប្រជាពលរដ្ឋច្រើនជាងដោយសារយើងឃើញហើយតាំងពីប្រមាណអាណត្តិមកគឺថា
ຄະນະປະນະໂຍບາຍແດ່គាត់ປະກາດລະບຽບບະລະໃຫ້ຕື້ຖືດໍາໃບບຸມເປັນຈັດປະຊາພິພາກປະຕິແຕ່ວີອັດອັດឆ្លើយຕອບទេບາອີ່ຈັ່ງກະໄລນີ້ແດ່ຂ້ອຍຄິດວ່າຈະຈຸມນົດສໍາຄັນແດ່ດອລໄປແດ່ຢູ່ປະຊຸນຖືເລືອກຫຼັງໃນອໄວແດ່ຊິກົງບໍລະບໍ່គាត់ໃຫ້ຕຽກຕວງຢູ່ຫນຶ່ງບັນຫາກຸມເລດ ខុសគ្នារវាងសម្ភារៈដែលគណៈបកនយោបាយមានជាមួយខ្ញុំគិតថាវាអាចជះឥទ្ធិពលជាចិត្តសាស្ត្រទៅដល់ការគៀងគររបស់យុវជនដែរក៏ប៉ុន្តែវាអាស្រ័យទៅលើការយល់ដឹងរបស់យុវជនអំពីដំណើរការនៃការដឹកនាំរបស់គណៈបកនីមួយៗហើយពីសមត្ថភាពរបស់គណៈបកក្នុងការដឹកនាំប្រទេសអញ្ចឹងយុវជនក៏អាចមានការសម្រេចចិត្ត ក្នុងការចូលរួមសកម្មភាពនយោបាយជាមួយនឹងគណៈបកណាឬក៏គាត់ជ្រើសរើសគណៈបកណាសម្រាប់ការដឹកនាំប្រទេសវាអាស្រ័យទៅលើសមត្ថភាពដែលយុវជនមើលឃើញអញ្ចឹងខ្ញុំគិតថាមិនពាក់ព័ន្ធច្រើនជាមួយនឹងមើលឃើញថាបកនេះមានទ្រព្យសម្បត្តិច្រើនបកនោះមានទ្រព្យសម្បត្តិតិចទេព្រោះយើងមើលចរន្តការវិវត្តក្រោយនេះគឺថា ហាក់បើដូចជាប្រជាពលរដ្ឋគាត់មើលអំពីសមត្ថភាពនៃការដឹកនាំប្រទេសច្រើនជាងមើលទៅលើសម្ភារៈដែលគណៈបកនយោបាយនីមួយៗមានបាទសូមអរគុណច្រើនលោកជាងសុខាដែលបានបញ្យល់អំពីរឿងនេះបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក តើតានីលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកបានបដិសេធថាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំមិនបានព្រមមានថាលោកប្រុងប្រៀបនឹងបញ្ជូនពួកធានអាមេរិកទៅកាន់ប្រទេសមិចស៊ិកទេទីភ្នាក់ងារព័ត៌មាន AP និងអ្នកកាសែតមិចស៊ិកម្នាក់ក្នុងរដ្ឋធានីវ៉ាស៊ីនតោនបានរាយការណ៍ថាលោកត្រាំបាននិយាយប្រាប់ លោកប្រធានាធិបតីមិចស៊ិកអនរីកេពីញ៉ាញេតូនៅក្នុងការនិយាយគ្នាតាមទូរស័ព្ទមួយកាលពីសប្តាហ៍មុនថាលោកនឹងបញ្ជូនកងកម្លាំងសហរដ្ឋអាមេរិកទៅបង្ក្រាបពួកមនុស្សអាក្រក់នៅក្នុងប្រទេសមិចស៊ិកប្រសិនបើអាជ្ញាធរមិចស៊ិកមិនចាត់វិធានការថែមទៀតដើម្បីទ្រុតត្រាពួកជនទាំងនេះទេការរៀបរាប់របស់ទីភ្នាក់ងារព័ត៌មាន AP ផ្អែកលើអត្តបទជាលាយលាក់អក្សរមួយផ្នែកនៃការនិយាយគ្នាតាមទូរស័ព្ទនេះដែលបានត្រូវប្រគល់ឲ្យដោយមនុស្សម្នាក់ដែលមានអត្តបទជាលាយលាក់អក្សរជាផ្លូវការដោយមានលក្ខខណ្ឌមិនអោយបញ្ជាក់ឈ្មោះទីភ្នាក់ងារព័ត៌មាន Associated Press បានកត់សម្គាល់ថាខ្លួនមិនអាចកំណត់បានទេអំពីរបៀបនិយាយនៃកំណត់សម្គាល់នេះរបស់លោកត្រាំកាសែត The New York Times បានផ្សាយថាមន្ត្រីចុងខ្ពស់ម្នាក់ នៃរដ្ឋបាលសហរដ្ឋអាមេរិកបាននិយាយប្រាប់សារព័ត៌មាននេះកាលពីយប់ថ្ងៃពុធថាអធិបតីរបស់លោកត្រាំជាការនិយាយកំប្លែងហើយតំណាងសំណើមួយដើម្បីជួយប្រទេសមិចស៊ិកក្នុងការប្រយុទ្ធប្រឆាំងនិងក្រុមជនអន្តពលជួញដូរគ្រឿងញៀននិងក្នុងការទ្រតត្រាព្រំដែនផងដែរនៅថ្ងៃត្រង់នេះកងសន្តិសុខនៃប្រទេសអ៊ីស្រាអែលបន្តបោសសម្អាតលំនៅឋានខុសច្បាប់ដែលនៅសេសសល់ របស់ជនជាតិស្វីសនៅក្នុងតំបន់ត្រៃខាងលិចនេះទំនីយសូដកិច្ចប្រតិបត្តិការបោសសម្អាតនេះចាប់ផ្ដើមឡើងកាលពីថ្ងៃគៀមជាមួយនឹងក្រុមពលិរាប់រយនាក់តទល់ជាមួយប្រជារាស្ត្រនិងបាតកោដែលបានដាក់របាំងនិងចោលដុំថ្មទៅលើពួកពលិសបាតកោនិងម្ចាស់ផ្ទះសម្ដែងដែលពុះពេញដោយកំហឹងបានស្រែកដាក់ពលិសថាជនជាតិស្វីសមិនបណ្ដេញជនជាតិស្វីសគ្នាឯងទេពលិសប្រមាណ20នាក់បានរងរបួសក្នុងហេតុការណ៍នោះ នៅក្នុងប្រទេសឥណ្ឌាដែលការសុំប្រកាសជាការធម្មតាដើម្បីឲ្យគណៈបញ្ញុបាយមានដំណើរការស្រួលរដ្ឋាភិបាលបានកាត់បន្ថយកម្រិតនៃការផ្តល់វិភាគទានជាប្រកាសនៅក្នុងកិច្ចខិតខំប្រឹងប្រែងមួយដើម្បីបោះសម្អាតការផ្តល់ប្រកាសខាងនយោបាយក៏ប៉ុន្តែពួកអ្នកធ្វើវិភាគនិយាយថាគេត្រូវការចាត់វិធានការថែមទៀតដើម្បីដោះស្រាយបញ្ហាមួយ ដែលពួកគេនិយាយថាស្ថិតនៅក្នុងកណ្ដាលអំពើពុករលួយដែលលោកនាយករដ្ឋមន្ត្រីណារិនដ្រាមូឌីប្តេជ្ញាថានឹងកម្ចាត់ចោលនៅក្នុងថវិកាប្រចាំឆ្នាំលោករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអារុនជេតលីបានប្រកាសថាការកម្រិតឬការផ្តល់វិភាគទានប្រកាសឲ្យដល់គណៈបញ្ញុបាយនឹងត្រូវបញ្ចុះ
ីប្រមាណ300ដុល្លារឲ្យមកនៅត្រឹមតែ30ដុល្លារលោកបានខ្លាំងថាការកែតម្រង់នេះនឹងនាំឲ្យមានដំណោះភាពច្រើនជាងមុននិងការទទួលខុសត្រូវច្រើនជាងមុនក្នុងការផ្តល់ប្រាក់ឲ្យគណៈបកនយោបាយនៅពេលដែលបញ្ជាមនុស្សចំនួនក្រោយកុំឲ្យតាក់ទិននឹងប្រកាសក៏ខ្វក់វិធានការទាំងនេះមានឡើងនៅពេលដែលលោកនាយករដ្ឋមន្ត្រីម៉ូឌីប្រឈមមុខនឹងគំនិតសង្កត់សាធារណៈឲ្យសាររើរបៀបផ្តល់ប្រកាសខាងនយោបាយនៅក្រៅចំណាត់ការសំខាន់មួយរបស់លោកកាលពីខែវិច្ឆិកាមុនក្នុងការហាមប្រាមមិនឲ្យប្រើกระดาษប្រាក់ដំឡៃខ្ពស់ដើម្បីកម្ចាត់សាច់ប្រាក់មិនត្រឹមត្រូវតាមច្បាប់សហរដ្ឋអាមេរិកប្រំព្រៀបនឹងបញ្ជូនទាហានមារីនប្រមាណ300នាក់ទៅកាន់ខេត្តហើម៉ាន់នាប៉ៃខាងត្បូងនៃប្រទេសអាហ្វហ្គានីស្ថាននៅរដូវស្លឹកឈើលាស់នេះកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com